When Life Hurts បាត់ដំបង Hills ទៅលេងបាត់ដំបងគុំរំលងការជិះលូរីមើលថ្ងៃលិចនៅតាមវាលស្រែទិដ្ឋភាពមួយហ្នឹងវាស្រស់ស្រាយខ្លាំងមែនទែនហើយមានតែមួយគត់ប្រចាំប្រទេស បើនិយាយពីហាងកាហ្វេវិញខ្ញុំណែនាំហាងកាហ្វេនៅក្នុងក្រុងកន្លែងគេបើកទូលភ្លឺកាហ្វេឆ្ងាញ់ទីតាំងថតរូបស្អាតហើយមានភាពច្នៃប្រឌិតទៀតសម្រាប់ខ្ញុំខ្ញុំចូលចិត្ត Ice Americano អស្ករវាឈ្ងុយយកជាប់ទៅរបៀបថាអាគេឆុងមកភ្លាមភ្លាមហាងហ្នឹងឈ្មោះថា Space Coffee បន្ទាប់ពីលេងនៅក្នុងក្រុងរួចខ្ញុំទៅលេងខាងស្រុកសំឡូតខ្ញុំជិះកាត់ទៅភ្នំសំពៅក៏ឆ្លៀតចូលលេងបន្តិចទៅទិដ្ឋភាពនៅសំឡូតហ្នឹងគឺស្អាតខ្លាំងមែនតែននេះនៅមុខផ្ទះពួកម៉ាខ្ញុំមានភ្នំមានស្រែនៅពីមុខដូចរូបគំនូរចឹងហើយយប់ឡើងខែភ្លឺទៀតសម្រុះទ្វេដងខ្យល់បក់មកត្រជាក់សៀកសៀកទៅនឹងបញ្ចេញស្នាដៃធ្វើម្ហូបពីរមុខស្ងោរជ្រក់